ជាបឋមសូមនមស្ការថ្វាយបង្គំព្រះតេជគុណព្រះមហាទេជាទីគោរពសក្ការៈក៏ដូចជាព្រះសង្ឃគ្រប់ព្រះអង្គក្នុងវត្តពុទ្ធរង្សីជាទីគោរពសក្ការៈក្នុងឱកាសនេះសូមថ្វាយបង្គំលោកគ្រូចន្ទសុជនថ្វាយបង្គំព្រះអង្គគ្រូទីគោរពកណ្ដាលព្រះអង្គគ្រូថ្វាយបង្គំហើយក្នុងនេះមានថ្វាយបង្គំដែរព្រះគ្រូចៅអធិការស្ដីទីព្រះគ្រូសូត្រឆ្វេងតែមានប្រវត្តិមាននៅក្នុងទីនេះព្រោះថ្ងៃនេះពិសេសណាស់ដែលមានប្រវត្តិមានរបស់លោកគ្រូច័ន្ទសុជនព្រះគ្រូចៅអធិការវត្តខ្ចាស់ខេត្តបន្ទាយមានជ័យព្រះរាជាណាចក្រកម្ពុជាលោកបាននិមន្តមកចូលរួមក្នុងពិធីបុណ្យវិសាខបូជាហើយបានមកទេសនាគង់នៅក្នុងវត្តព្រះពុទ្ធរង្សីទីក្រុងភីឡានេះមួយយប់គឺយប់នេះកណ្ដាលបងគ្រូហើយស្អែកខាងស្អែកនៅរដ្ឋ New Jersey អញ្ចឹងសរុបមកគឺ3ថ្ងៃ3ថ្ងៃនៅវត្តពុទ្ធរង្សីយើងបងអញ្ចឹងសូមចម្រើនពរទៅដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានព្រោះជាពិសេសគឺញាតិញោមដែលអាចអញ្ជើញមកវត្តពុទ្ធរង្សីទាំងពីរនឹងបានព្រោះពលគឺញាតិញោមដែលអាចមានលទ្ធភាពធ្វើដំណើរមកបានព្រោះព្រោះក្នុងឱកាសនេះគឺទី1ចង់ស្វាគមន៍លោកគ្រូច័ន្ទសុជនផងទី2ក៏ចង់សួរអំពីសេចក្តីសុខទុក្ខក៏ដូចជាការខ្វះខាតការត្រូវការរបស់ព្រះសង្ឃនៅវត្តខ្ចាស់ហើយនិងវត្តមួយទៀតវត្តធម្មវិលង្ការាមក្នុងព្រះរោធម្មវិលង្ការាមក្នុងព្រះធម្មវិលង្ការាមក្នុងព្រះដែលមានដីរហូតទៅដល់1300ហិកតា300ហិកតាគឺអស្ចារ្យណាស់នៅស្រុកខ្មែរក្នុងប្រវត្តិសាស្ត្រតាំងពីខ្មែរយើងកើតជាប្រទេសមកមិនដែលមានវត្តណាដែលមានដីធំយ៉ាងហ្នឹងទេព្រោះនេះគឺជារឿងថ្មីមួយក្នុងប្រវត្តិសាស្ត្រដែលវត្តខ្មែរយើងដែលមានទំហំធំនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលក្នុងនោះព័ទ្ធយកភ្នំទាំងអស់3ភ្នំណាយកធ្វើជាវត្តហើយមានច្បាប់ទម្លាប់ត្រឹមត្រូវគណៈមានច្បាប់ពីរវត្តទាំងពីរហ្នឹងសព្វថ្ងៃមានប្រសង់ប្រហែលអស់សូមថ្វាយបង្គំខ្លីសិនណាអូវត្តប្រាសាទសាសកដាខ្ចាស់ហ្នឹងមានប្រសង់250អង្គជាងតិចតួចដោយសារមានចាញ់មានចូលវត្តថ្មីវត្តថ្មីវស្សាមុនបាន9អង្គតែវស្សានេះបាន6អង្គតែចាប់ផ្ដើមកសាងហើយកណ្ណាបាន2ឆ្នាំហើយបានច្បាប់ទម្លាប់បានចាប់ផ្ដើមកសាងហើយកណ្ណាព្រោះចឹងថ្ងៃនេះពិតជាមានកិត្តិយសណាស់ហើយទុកឱកាសហ្នឹងដើម្បីប្រគេនលោកគ្រូច័ន្ទសុជនបានចម្រើនពរទៅកាន់ញាតិញោមពុទ្ធបរិស័ទក្នុងពេលដែលព្រះអង្គមានវត្តមានគង់នៅទីនេះ3ថ្ងៃព្រោះចឹងចង់សួរសុខទុក្ខតើព្រះអង្គមានការលំបាកអីយ៉ាងណាដែរពេលដែលកសាងទទួលខុសត្រូវច្រើននៅក្នុងការឧបត្ថម្ភគ្រប់គ្រងបង្ហាត់បង្រៀនសាមណេរភិក្ខុដែលមានចំនួនច្រើនកសាងវត្តដែលមានទំហំធំហើយនៅស្រុកស្រែដាច់ស្រយាលជនបទជាដែនទៀតតើមានការលំបាកអីយ៉ាងណាដែរហើយមិនចម្រើនពរញាតិញោមតាមបតីជាកិច្ចចាប់ដើមខ្ញុំកាន់សូមក្រាបថ្វាយបង្គំព្រះរតនត្រ័យថ្វាយបង្គំព្រះអង្គគ្រូចតការព្រះអង្គគ្រូរតមនីនិងព្រះអង្គគ្រូបងគ្រូចាត់ការស្ដីទីបងគ្រូសូត្រឆ្វេងដែលបានគង់ជាអធិបតីក្នុងការឡាយនេះហើយសូមថ្វាយបង្គំប្រសង់នៅវត្តពុទ្ធរង្សីគ្រប់អង្គហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបហើយជាពិសេសពុទ្ធបរិស័ទនៅ New Jersey ហើយនិងពុទ្ធបរិស័ទនៅភីឡានេះដែលបានទទួលដំណឹងព័ត៌មានហើយសូម
ថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះបងគ្រូចៅតកាដែលបានផ្ដល់ឱកាសឲ្យខ្ញុំកណ្ដាអាត្មាភាពបានចូលរួមកិច្ចសន្តានាពីនេះពីនោះជាពិសេសគឺព្រះអង្គគ្រូបានសួរសុខទុក្ខនិងចង់ដឹងពីព័ត៌មានផ្សេងៗទាក់ទងទៅនឹងវត្តទាំងពីរដែលខ្ញុំកណ្ដាអាត្មាភាពកំពុងដឹកនាំនៅឯខេត្តបន្ទាយមានជ័យកម្ពុជាមកភាពនិមន្តមកកាន់ទឹកដីសហរដ្ឋអាមេរិកនេះលើកនេះឆ្នាំនេះជាឆ្នាំទី6មានន័យថាបានមក6ដងហើយហើយក្នុង1ដងហ្នឹងបានរយៈពេល1ខែហើយឆ្នាំនេះបាន1ខែកន្លះណាបងគ្រូអញ្ចឹងមកពីថ្ងៃទី18ហើយទៅវិញថ្ងៃទី12ខែទី18ខែឧសភាទៅវិញថ្ងៃទី12ខែកក្កដាណាហើយខ្ញុំកណ្ដាអាត្មាភាពនៅវត្ត New Jersey ចំនួនពីថ្ងៃទី1នេះដល់ថ្ងៃទី4ឆ្នាំយ៉ាងហាន់ត្រង់ហើយបានបន្តដំណើរទៅទៀតណាអញ្ចឹងមានន័យថា3ថ្ងៃ4ថ្ងៃហ្នឹងបងគ្រូណា3ថ្ងៃកន្លះបានគួរសមដែរមិនបានយូរពេកទៅណាថាល្មមណាបងគ្រូយើងសេះសៅអាទិត្យកណ្ដាបងគ្រូហើយថ្ងៃសៅស្អែកថ្ងៃអាទិត្យកណ្ដាបងគ្រូហើយខ្ញុំកណ្ដាអាត្មាភាពបាននិមន្តមកកាន់វត្ត New Jersey របស់យើងនេះដូចជាលើកទី3បងគ្រូលើកនេះណាទី3ណាលើកទី3ហើយក៏បានទទួលការស្រឡាញ់រាប់អានពីព្រះអង្គគ្រូចៅតកានិងព្រះអង្គគ្រូធំរួមទាំងប្រសង់គ្រប់ព្រះអង្គនៅទីនេះហើយតែងបានជួយឧបត្ថម្ភទ្រទ្រង់ចង្ហាន់និងកិច្ចការផ្សេងៗនៅឯវត្តខ្ចាស់ដោយសារវត្តថ្មីនោះទើបតែចាប់ផ្ដើមកសាងខ្ញុំប្រកាសអាត្មាភាពសូមរំលឹកតាកតងនឹងវត្តប្រាសាទស្រះកដាខ្ចាស់នៅស្រុកពនិតព្រះខេត្តបន្ទាយមានជ័យមុនដោយសាររយៈពេលតាំងពី2012 2013មកហ្នឹងយើងប្រើពេល11ឆ្នាំហើយបងគ្រូអញ្ចឹងយើងដាក់គោលការណ៍3សំខាន់សម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់នេះគឺទី1អប់រំមានន័យថាដើម្បីឲ្យមានប្រសង់ច្រើននៅស្រុកយើងតើមានបង្កលក្ខណៈឲ្យមានសាលារៀនជាធម្មជាបាលីហ្នឹងយើងបានមានសាលារៀនទៅមានការអប់រំទៅបានមានកំណើនប្រសង់ពីមួយឆ្នាំទៅមួយឆ្នាំតាំងពីប្រសង់3អង្គរហូតដល់ប្រសង់ឡើង250អង្គជាងអញ្ចឹងកាលណាមានប្រសង់ច្រើនព្រះអង្គគ្រូដឹងស្រាប់ហើយគឺត្រូវមានការទំនុកបំរុងដល់វិញ្ញាណហាន់បណ្ឌបាទអញ្ចឹងការចិញ្ចឹមជីវិតប្រសង់ហ្នឹងគឺមានការទំនុកបំរុងនៅក្នុងស្រុកផងហើយនៅឯក្រៅស្រុកនេះតាមរយៈដែលខ្ញុំប្រកាសអាត្មាភាពមកម្ដងរួមទាំងព្រះអង្គគ្រូរួមទាំងពុទ្ធបរិស័ទចំណុះជើងវត្តនៅ New Jersey ព្រះពុទ្ធរង្សៃហ្នឹងក៏តែងបានចូលរួមជាហោហាយហើយមានព្រះអង្គគ្រូធំទៅដល់ឯស្រុកខ្មែរហ្នឹងក៏បានឈៀងចូលទៅសួរសុខទុក្ខអីកន្លងមកតាមរយៈវត្តរបស់យើងនេះទី2គោលការណ៍ទី2ផ្សព្វផ្សាយមានន័យថាទន្ទឹមនឹងការបង្ហាត់បង្រៀនប្រសង់ទទួលការសិក្សារៀនសូត្រយើងក៏បណ្ដុះបណ្ដាលឲ្យលោកចូលរួមផ្សព្វផ្សាយព្រះធម៌ព្រះវិន័យតាមរយៈអនឡាញតាមរយៈប្រព័ន្ធវិទ្យុហើយនឹងតាមរយៈការអប់រំតាមសាលារៀន
ហើយនឹងសហគមន៍ផ្សេងផ្សេងណាហើយគោលការណ៍ទី3តាកតួងទៅនឹងណាគណាគោលការណ៍ទី3គឺកសាងមានន័យថាវត្តយើងតាំងពីការចាប់ផ្ដើមមកយើងកសាងសាលារៀនកសាងសាលាបាលីនឹងហើយនឹងកសាងសេនាសនៈគាត់សម្រាប់ប្រសង់គង់នៅហើយនឹងព្រះវិហារដែលបានសម្រេចរួចរាល់ជាស្ថាពរកាលពីឆ្នាំ2023កន្លងទៅយើងបានបញ្ចុះខណ្ឌសីមារយៈពេល1ខែក៏ជាកម្មវិធីបែបប្រវត្តិសាស្ត្រដែរផងគ្រូបងគ្រូលើកឡើងខាងដើមថាប្រវត្តិសាស្ត្រហ្នឹងក៏កម្មវិធីយើងហ្នឹងក៏មិនដែលមានទេបងគ្រូមកស្រុកខ្មែរយើងតាំងពីចាស់ចាស់យុគ90 80ក៏មានប្រសាសន៍ដែរថាមិនដែលមានបុណ្យចុះសម័យណាមួយខែទេបើសម័យព្រះនៅវត្តចតុពន9ខែឆ្លងព្រះវិហារវត្តចតុពនវត្តពុទ្ធារាម4ខែរីឯស្រុកខ្មែរមួយខែអញ្ចឹងបងគ្រូហើយស្រុកខ្មែរយើងកន្លងមកមានតែ7ថ្ងៃអីអស់ហើយណា7ថ្ងៃ3ថ្ងៃអីអញ្ចឹងនេះជាគោលការណ៍នៅឯវត្តខ្ចាស់មាន3រីឯវត្តថ្មីវត្តធម្មមាលង្ការាមភ្នំព្រះខេត្តដូចគ្នាតែស្រុកខុសគ្នាបងគ្រូខ្ចាស់នៅស្រុកពនិតព្រះរីឯវត្តធម្មមាលង្ការាមភ្នំព្រះនៅស្រុកថ្មពួកកណ្ដាលកណ្ដាលទីមិនចេះដែរហើយទីនោះកណាដាក់ជាគោលការណ៍3ដូចគ្នាគឺមានន័យថាអ3ទី1អប់រំដែរប៉ុន្តែមិនមែនកន្ថធុរៈរៀនសូត្របាលីឬក៏ចំណេះដឹងទូទៅដោយវត្តខ្ចាស់ទេគឺអប់រំផ្នែកវិបស្សនាធុរៈក្នុងបកការទីនោះឲ្យទៅជាមណ្ឌលសមាធិប្រចាំខេត្តបន្ទាយមានជ័យអញ្ចឹងណាហើយអទី2គឺអភិរិយមានន័យថាព្រៃឈើដីភ្នំអីទាំងអស់យើងអ្វីដែលមានទាំងប្រមាណយើងរក្សាការពារទាំងអស់គ្នាដល់អទី3គឺអភិវឌ្ឍមានន័យថាព្រៃរិចរិលពពោះព្រៃទាំងមូលវាមិនមែនព្រៃស្រោងទេកន្លែងខ្លះក៏អស់ដែរអញ្ចឹងកន្លែងណារិចរិលយើងដាំថែមកន្លែងណាអត់ផ្លូវយើងធ្វើផ្លូវកន្លែងណាអត់ទឹកយើងបុកដងឲ្យបានទឹកប្រើប្រាស់ហើយនឹងរៀបចំប្រព័ន្ធភ្លើងរៀបចំសេនាសនៈឲ្យផ្សេងផ្សេងដើម្បីប្រើប្រាស់ឲ្យខ្លាយទៅជាវត្តដែលមានដូចវត្តផ្សេងផ្សេងអញ្ចឹងណាកណាមអញ្ចឹងអ3ណាអ3អ3គឺអប់រំអប់រំអភិរិយនិងអភិវឌ្ឍទាំងគោលការណ៍ទាំង3នឹងសម្រាប់វត្តទាំង2ស្អីដែលជំរុញឲ្យគោលការណ៍ទាំង3នឹងដំណើរការបានល្អទី1អាស្រ័យសម័យអង្គថ្នាក់ដឹកនាំផ្ទាល់ជាពិសេសកណាតែម្ដងគឺត្រូវមានឆន្ទៈមានន័យថាពេញចិត្តនឹងកិច្ចការងារតែបងមានឆន្ទៈប៉ុណ្ណាដែរអូឆន្ទៈធំប៉ុណ្ណាដែរប្រាប់ខ្ញុំទំហំតូចធំហ្នឹងដូចជាវោះស្ទងនឹងបានណាក្នុងចិត្តនឹងអត់ធន់ប៉ុណ្ណាតើស៊ូប៉ុណ្ណាបើនិយាយពីការលះបង់ដែលបងគ្រូស៊ូសំណួរនេះគឺអាចវោះស្ទងបានដោយសារវត្តទាំងពីរហ្នឹងគឺលះបង់ខ្ពស់បងគ្រូស្ទើរតែថាសំបីជីវិតក៏ហ៊ានដាក់ដែរពូកន្លងមកហ្នឹងមានបាក់ជើងគ្រោះថ្នាក់ចរាចរណ៍ហើយតាំងពីវត្តទាំងពីរហ្នឹងភ្លើងក៏អត់ទឹកក៏អត់ផ្លូវក៏អត់រហូតមកដល់ម៉ោងនេះផ្លូវចូលដល់វត្តស្រួលហើយភ្លើងមានប្រើប្រាស់សពគ្រប់ហើយទឹកក៏ប្រើប្រាស់ស្រួល
ហើយការរស់នៅរបស់ព្រះសង្ឃក៏មានកត់អីត្រឹមត្រូវមានសាលារីមានគ្រូបង្រៀនអីត្រឹមត្រូវទាំងអស់ចឹងទី1គឺឆន្ទៈគណាទី2ស្អីដែលជំរុញធ្វើឲ្យអគឺគោលការណ៍3ហ្នឹងអាចដំណើរការបានល្អឬក៏ថានឹងអាចប្រព្រឹត្តទៅបានឲ្យវាដល់យន្តការហ្នឹងឲ្យទៅមុខបានគណាគេថាអភិរិយអភិវឌ្ឍអប់រំអីគណារបស់ហ្នឹងទៅទី1ពេញចិត្តនឹងការណាឆន្ទៈពេញចិត្តនឹងការងារហ្នឹងពីព្រោះកាលណាច្រើនតែនិយាយលេងកន្លងមកថាបើយើងមានតតិឆានថាទៅមុខអត់រួចទេមានន័យថាបានមកឆានទៅអស់ទៅអត់បានធ្វើអីណាតែដល់ពេលឆានទេមានន័យលះបង់កម្លាំងកាយចិត្តកម្លាំងប្រាជ្ញាទី2ដាក់ចិត្តថាមុននឹងអស់ទៅជន់ទៅហោចណាស់ក៏បានសល់ស្លាកស្នាមអ្វីដែលចង់បានគឺគំរូល្អសម្រាប់ជាគេដំណើរគេដំណើរដល់ក្មេងជំនាន់ក្រោយក្រោយអញ្ចឹងបងគ្រូហើយយើងមើលឃើញការធ្វើទាំងអស់នេះបើយើងគិតទៅកណាចង់បានកិច្ចចាប់ដើមមានរាល់កិច្ចការទាំងអស់វាត្រូវមានការចាប់ដើមហើយកន្លងមកហ្នឹងទាំងវត្តខ្ចាស់ទាំងវត្តថ្មីហ្នឹងមិនវត្តខ្ចាស់ហ្នឹងទៅប្រកាសសម័យកណាទេមានន័យថាពីដូនពីតាពីមុនមកក៏មានហើយប៉ុន្តែឆ្នាំខ្លះអស់លោកឆ្នាំខ្លះមានលោកមួយអង្គឬពីរអង្គហ្នឹងទៅអញ្ចឹងបើយើងអត់ចាប់ផ្ដើមដើម្បីពង្រីកចំណេះដឹងបង្កើតជាសាលារៀនទេគឺអស់កាន់តែប្រការពិតរបស់វត្តហ្នឹងគឺនៅស្រុកស្រែដាច់ស្រយាលណាដាច់ស្រយាលគណៈបងពេលនៅជាដែនទៀតណាបងគ្រូមិនមែននៅក្នុងទីរួមខេត្តឬក៏គណៈបងក្នុងក្រុងទេអញ្ចឹងឆន្ទៈហើយនឹងចង់បានគេដំណើរណាគឺចេញមកពីបងគ្រូទៅគណៈបងឯងណាបងគ្រូមានអីបន្តទៀតចង់បានគេដំណើរហើយចង់បានទី3នោះចង់បានគំរូល្អសម្រាប់គំរូល្អសម្រាប់ដល់សហគមន៍ពុទ្ធសាសនាណាសហគមន៍ដូចជាអ្នកបួសចំនួនក្រៅក្រៅទៀតហ្នឹងឲ្យលោកដឹងថាការបួសហ្នឹងវាមិនជាប់ត្រឹមតែបួសទេបួសឲ្យរៀនព្រោះកណាហ្នឹងចេញពីកូនកសិករដែរទាំងអស់ហ្នឹងគឺចេញមកពីបងគ្រូខ្លួនឯងណាកណាចុះពុទ្ធបរិស័ទឬក៏ប្រសង្ឃអង្គដតីណាបានចូលរួមចំណែកធ្វើឲ្យគោលការណ៍ទាំង3នឹងទៅមុខបានដោយរបៀបណាដែរកន្លងហើយកន្លងមកនេះនឹងក្រៅពីចំណាក់ផ្ដោតខ្លួនណាថាដូចព្រោះមានស្អីជួយជំរុញបន្ថែមឧបត្ថម្ភឬក៏បានជាកម្លាំងចិត្តកម្លាំងកាយយ៉ាងម៉េចចូលរួមពីប្រសង្ឃនិងពុទ្ធបរិស័ទរឿងដែលមិនអាចខ្វះបានគឺការលើកទឹកចិត្តពីព្រះអង្គគ្រូក្ដីប្រសង្ឃដតីក្ដីហើយនិងពុទ្ធបរិស័ទសពរស់ជនហើយជាពិសេសគឺថ្នាក់ដឹកនាំសម្រាប់វត្តមួយវាមានគូសោតមានប្រសង្ឃហើយមានអាចារ្យអ្នកកម្មការហើយមានអ្នកឧបត្ថម្ភប្រចាំខែក្តីប្រចាំឆ្នាំក្តីអចិន្ត្រៃយ៍ក្តីគឺហ្នឹងក៏សំខាន់ណាស់ណាអ្នកទាំងអស់នោះជាចលករមួយដែលធ្វើឲ្យការប្រឹងប្រែងរបស់យើងនឹងវាមានកម្លាំងឲ្យគោលការណ៍ទាំងបីនេះទៅមុខបានហើយដូចព្រះអង្គគ្រូបានឃើញហើយគឺនៅវត្តខ្ចាស់ក្តីនៅវត្តថ្មីក្តីគឺมันអាចខ្វះបានទេការចូលរួមពីពុទ្ធបរិស័ទទាំ
ាំងក្នុងនិងក្រៅប្រទេសគោលការណ៍ទាំង3ហ្នឹងមានដងណាដែលក្នុងចំណោម3មានគោលការណ៍ណាមួយដែលវាដើរយឺតឬក៏សឹងទៅថាមិនអាចទៅរួចអីធ្លាប់មានដែរដែលដូចផ្នែកអប់រំមានពេលខ្លះចុះខ្សោយដែរអត់ឬក៏ផ្នែកកសាងមានពេលខ្លះចុះខ្សោយឬក៏មានឧបសគ្គអីអត់ក្នុងចំណោមគោលការណ៍ទាំង3ហ្នឹងឬក៏រលូនទាំង3ហ្នឹងទាំងប្រុងឧបសគ្គមានហូរហែរហូតមកបងគ្រូប៉ុន្តែយើងមានដំណោះស្រាយដូចកណាតែនិយាយថាបើយើងនិយាយឲ្យងាយស្ដាប់ថារឿងមិនអត់ទេគ្រប់វត្តប៉ុន្តែសំខាន់តើការដោះបញ្ហាដោះរឿងហ្នឹងវាដោះដោយរបៀបណាហើយដោះរួចឬអត់អញ្ចឹងបងគ្រូឥឡូវនេះឧទាហរណ៍ថាខ្ញុំមកណាជាប្រសងនៅទីនេះណាហើយនឹងពុទ្ធបរិស័ទនៅទីនេះតើប្រសងហើយពុទ្ធបរិស័ទនៅទីនេះអាចជួយព្រះអង្គយ៉ាងម៉េចក្នុងការធ្វើឲ្យគោលការណ៍ទាំង3ហ្នឹងបានដល់ត្រូវជោគជ័យគឺទី1អប់រំណាបងគ្រូអប់រំមានសាលាបាលីឬក៏ធម្មវិន័យឬក៏អនាគតទៅវត្តធម្មាលង្ការាមភ្នំព្រះហ្នឹងខ្លះទៅជាមជ្ឈមណ្ឌលវិបស្សនាណាតើពុទ្ធបរិស័ទអាចចូលរួមដោយរបៀបណាប្រសងអាចចូលរួមដោយរបៀបណាអភិរិយតើប្រសងហើយនឹងពុទ្ធបរិស័ទហ្នឹងអាចចូលរួមអភិរិយព្រៃឈើឬក៏សោភណភាពបរិស្ថានភ្នំទាំង3នឹងបានដោយរបៀបណាឬក៏វត្តខ្ចាស់ដោយរបៀបណាកណាបងគ្រូហើយនឹងអភិវឌ្ឍដោយរបៀបណាកណាបើយើងនិយាយឲ្យឃើញទិដ្ឋភាពជារួមហើយជាស្ដែងទី1គឺពុទ្ធបរិស័ទយើងដឹងហើយថាពុទ្ធសាសនាជាពិសេសប្រសងដែលបួសក្នុងពុទ្ធសាសនានេះគឺអាស្រ័យការទំនុកបំរុងពីទាយកទាយិកាអញ្ចឹងការទំនុកបំរុងហ្នឹងសំខាន់ណាស់ជារឿងចាំបាច់បំផុតពីព្រោះប្រសងយើងជាស្ដែងខ្ញុំកណ្ដាអាត្មាភាពមិនមានក្រុមហ៊ុនមិនមានមុខរបរធ្វើស្រែចម្ការអីទេគឺអាស្រ័យលើការទំនុកបំរុងអញ្ចឹងឧទាហរណ៍ថាប្រសងលោកច្រើនអង្គជាង200អង្គហើយកន្លងមកវាមានឧបសគ្គត្រង់ថាឃើញព្រះវិហារស្អាតនិយាយទៅដូចអួតតិចទៅប៉ុន្តែដល់ពេលមានព្រះវិហារមានសាលាបាលីអីហើយញោមខ្លះទាំងជួយទៅអីទៀតវត្តអ្នកមានអញ្ចឹងណាវាមានអាពាក្យថាវត្តអ្នកមានហ្នឹងតែអញ្ចឹងវាធ្វើឲ្យញាតញោមខ្លះមិនតន់ទាំងបានស្គាល់វត្តមិនតន់ទាំងបានឃើញវត្តមិនតន់ទាំងបានឃើញព្រះសង្ឃផងរីរេតបាទតាមពាក្យបងតើណាអញ្ចឹងបានកន្លែងនេះចង់បញ្ជាក់ថាលោកមិនមែនឆាន់ព្រះវិហារលោកមិនមែនឆាន់សាលាឆាន់មិនមែនឆាន់សំណង់អាគារទេគឺចង្ហាន់បើទោះថាព្រះវិហារកត់អីមានសំរុំលោកអាចគង់នៅបានប៉ុន្តែរឿងដែលត្រូវដោះស្រាយរាល់ថ្ងៃហ្នឹងគឺចង្ហាន់អញ្ចឹងសំខាន់ចង្ហាន់បណ្ឌបានហើយនឹងការទំនុកបំរុងការសិក្សារៀនសូត្រដូចរាល់ថ្ងៃគ្រូមានដល់ទៅ7ហើយគ្រូបាលីយើងប្រាក់ខែទៅប្រកេននិជ្ជផាត់មួយខែមកអង្គមួយលាននោះអាចលើ250ដុល្លារ250មួយខែកណាហើយគ្រូខាងកុហកចំណេះដឹងទូទៅយើងជួលពីក្រៅមកទៀតតាមរបាយការណ៍ប្រចាំខែហ្នឹងជាង3000ដុល្លារសម្រាប់ក្នុងមួយខែក្នុងមួយខែទាំងគ្រូភាសាបាលីកណាទាំងអង់គ្លេសទាំងណាទាំងអស់កណាភូមិប្រវត្តិជីវៈអី
គឺចូលក្នុងគោលការណ៍ទី1គឺអប់រំអប់រំណាបងអប់រំចំណាយក្នុងមួយខែជាង3000ជាង3000អាហ្នឹងគ្រាន់តែគ្រូបង្រៀនចង្ហាន6លានផ្សេងទៀតចង្ហាន់បងគ្រូមួយខែយើងខិតខំមានបលាយអីក្នុងវត្តខ្លះទៅយើងអស់តែ200000ទៅ400000ទេអញ្ចឹងញញោមអ្នកធ្វើចង្ហាន់ទៅកណ្ណាហ្នឹងវាប្រាក់ខែទៀតចុងភៅមួយខែ3អ្នកទៅប្រសងច្រើនណាប្រសងច្រើនមានអ្នកជួយកណ្ណាកណ្ណាបងគ្រូមានតែអញ្ចឹងសំបីតែចុងភៅដោយសារកន្លងមកស្ម័គ្រចិត្តជាង10ឆ្នាំតែឥឡូវហ្នឹងអ្នកដែលស្ម័គ្រចិត្តចាស់អាយុ7 8ទៅធ្វើអត់កើតអញ្ចឹងត្រូវការអ្នកថ្មីរោគក្មេងដល់ក្មេងយើងត្រូវចុងភៅមួយខែ200ក្នុងម្នាក់អញ្ចឹង3អ្នកចុងភៅរាល់ថ្ងៃ3អ្នកណាហើយអាហ្នឹងយើងអត់គិតរឿងកសាងថ្លៃភ្លើង11លានរាល់ខែដោយសារលោករៀនកុំព្យូទ័រប្រើប្រាស់50គ្រឿងទៅកុំព្យូទ័រលោករៀនកណាភ្លើងចំណុចនេះខ្ញុំណាសុំបន្តិចថាណាតកតងរឿងការកសាងព្រះវិហារបានហើយកសាងកន្លែងស្នាក់នៅអីបានហើយអ្វីដែលខ្ញុំណាចាប់អារម្មណ៍នោះគឺសុំសរសើរវិញទេកណាបងគ្រូសរសើរត្រង់ថាវត្តអារាមនៅជនបទកណាបងគ្រូដាច់ស្រយាលនៅជាដែនខ្មែរថៃកណាអាចធ្វើបានក្នុងពេលដល់ខ្លីហើយបានព្រះវិហារបានកត់បានទីសេនាសនៈសម្រាប់ប្រសងគង់នៅគឺសម្រាប់ខ្ញុំណាហើយនឹងគិតថាញាតិញោមទាំងអស់គ្នាគួរតែសប្បាយចិត្តរីករាយគួរតែមានមោទនភាពថាដែលមានប្រសងនឹងគណៈកម្មការលោកចាត់ចែងបច្ច័យរបស់ញាតិញោមដែលចូលនោះទៅបីតិចឬក៏ច្រើនតែចាយត្រូវទៅតាមគោលការណ៍មិនចាយផ្ដេសផ្ដាស់អត់ប្រយោជន៍ព្រោះធម្មតាទៅក្នុងវត្តនីមួយនីមួយមានបុណ្យចូលឆ្នាំដូចគ្នាកណាបងគ្រូបុណ្យកឋិនដូចគ្នាជុំបិណ្ឌបុណ្យភ្ជុំបិណ្ឌឯដូចគ្នាកណាតែការរៀបចំរានអត់ដូចគ្នាទេកណាចឹងការរៀបចំរានអត់ដូចគ្នាវាអាស្រ័យទៅលើការចាត់ចែងនៅគរុភ័ណ្ឌរបស់វត្តគឺធនធានបច្ច័យដែលញាតិញោមចូលអញ្ចឹងបើបច្ច័យដែលញាតិញោមចូលហើយចាយត្រង់ត្រូវទៅតាមពុទ្ធវិន័យគឺកសាងកុសលាព្រះវិហារនឹងបុណ្យវាកើនឡើងទ្វេដងក្រាន់បើជាងបច្ច័យចូលមកហើយបាត់អត់បានធ្វើអីកណ្ដាលបងគ្រូអ្វីដែលគួរហ្នឹងគឺជួយបន្តទៀតជួយបន្តទៀតហ្នឹងគឺក្នុងគោលការណ៍ទាំង3ហ្នឹងមិនមែនចប់ត្រឹមតែកសាងប៉ុណ្្នឹងទេមិនចឹងអភិវឌ្ឍទៅប៉ុណ្្នឹងទេមិនចឹងកណ្ដាលបងគ្រូអប់រំគឺមិនងាយចប់ទេអប់រំរហូតបានកសាងអភិវឌ្ឍហើយនៅអប់រំហ្នឹងមួយជីវិតកណ្ដាលហើយរាប់បន្តរាប់ចំនួនទៅទៀតមិនចឹងកណ្ដាលបងគ្រូចឹងសូមកាត់កណ្ដាលបងគ្រូសំណួរអីចឹងសួរនៅទីមួយអប់រំកណាបងគ្រូចុះការអភិរក្សហ្នឹងតើលោកគ្រូមានគោលបំណងយ៉ាងម៉េចដែរការសម័យអភិរក្សអីគេបងគ្រូនិយាយការប្រកបថាទឹកខាងមុខគ្រូចង់ឃើញអីតើទៅវិស័យអភិរក្សហ្នឹងដោយសារកម្មវត្ថុហ្នឹងតកតូននឹងការអភិរក្សហ្នឹងតកតូនរឿងដីទីមួយដីរបស់រដ្ឋយើងមិនចង់ឲ្យមានការបាត់បង់ទៅជាសម្បត្តិឯកជនដែរព្រោះវាជារបស់ជាតិយើងហើយទី2ព្រៃទី3សត្វព្រៃអញ្ចឹងធនធានធម្មជាតិស្រុកយើងយើងដឹងហើយថាបាត់បង់ច្រើនកណាហើយសល់បណ្ណាយើងនាំគ្នាបន្តរក្សាឲ្យបានគង់វង្សជាវាងការបំផ្លាញក្នុងនោះកណាមានយន្តការទី1យើងចោះបង្រៀនឬក៏ធ្វើបដាស្លាកសញ្ញាផ្សេងៗដើម្បីអប់រំដល់សហគមន៍រលការជើញចូលព្រៃហ្នឹងយើងមានផ្លាកប្រាប់ថាសូមគុំនំ
ឧបករណ៍បង្កវិនិស្សកម្មប្រៃឈើនិងសัตว์ប្រៃចូលមានតែកែឈើគូអាចថាគេដុតយកខ្មុំទៅអាចបំផ្លាញប្រៃដូចពុថៅកបិតកភ្លើងសម្រាប់សัตว์នន្ទាអីអីផ្សេងផ្សេងអ្វីដែលចង់មើលឃើញនៅពេល10ឆ្នាំ20ឆ្នាំខាងមុខគឺចង់ឃើញដើមឈើធំធំឃើញប្រៃស្រស់បំព្រងហើយឃើញសัตว์ប្រៃដែលរស់នៅដោយសេរីភាពដែលគ្មានការបៀតបៀនពីមនុស្សនៅជុំវិញនឹងហើយអាចបន្សល់ទុកនៅស្លាកស្នាមនៅស្នាដៃសម្រាប់មនុស្សជំនាន់យើងនឹងដល់ក្មេងជំនាន់ក្រោយថាមនុស្សជំនាន់យើងនឹងមានខួរក្បាលអត់ដែរមានជាតិនិយមដែរមានការគិតគូរដល់អ្នកជំនាន់ក្រោយដែរហើយណាក៏បន្សល់ប្រៃឲ្យក្មេងជំនាន់ក្រោយបានឃើញដែរប្រភេទដើមឈើច្រើនណាស់ដែលក្មេងអត់ដឹងអត់ស្គាល់អញ្ចឹងយើងធ្វើសកម្មភាពផ្សេងផ្សេងដូចដាក់ឈ្មោះដើមឈើពេលដែលក្មេងទៅទេសចរចង់មិនចង់ទីនោះនឹងក្លាយទៅជាតំបន់ទេសចរធម្មជាតិទេសចរសាសនាពីព្រោះមានវត្តផងហើយមានធម្មជាតិផងអញ្ចឹងការចូលទៅដល់កន្លែងហ្នឹងទទួលបានការអប់រំច្រើនអាចសមាធិក៏បានអាចទៅជាតំបន់ទេសចរធម្មជាតិក៏បានអាចនិយាយរួមទៅគឺអាចធ្វើកិច្ចការងារបានច្រើនតែតើតំនឹងពុទ្ធសាសនាយ៉ាងម៉េចដែរតើតំនៅគឺមានធរណិកាកន្លងហើយដោយសារmaster plan ផ្លង់មេការរៀបចំវត្តថ្មីនៅលើទឹកដីព្រៃហ្នឹងយើងឲ្យបានទៅជារបៀបពុទ្ធសាសនាទាំងអស់កណ្ដាលបង្ហាញមានធរណិកាកន្លងហើយហ្នឹងទាំងអស់ហ្នឹងវាតាក់ទងយ៉ាងម៉េចទៅនឹងពុទ្ធឬក៏ពុទ្ធសាសនាយើងលើកមួយពីរស័កលើមកដោយសារឲ្យញាតិញោមគាត់ឃើញថានេះមិនមែនក្រាន់តែជាយើងចង់បានទេកណ្ដាលតែជាគោលការណ៍មួយក្នុងពុទ្ធសាសនាដែរមិនចឹងដែលពុទ្ធលោកប្រសូតត្រាស់ដឹងរៀនក្រុមដើមឈើទៅកណ្ណាក្នុងពុទ្ធសាសនាយើងតាក់ទងនឹងដើមឈើយ៉ាងម៉េចតើធម៌ដែលព្រះអង្គណែនាំនឹងតាក់ទងទៅដល់មេត្តាករុណាចំពោះសព្វសត្វយ៉ាងម៉េចចឹងយើងគួររក្សាសត្វរក្សាព្រៃយ៉ាងម៉េចទៅផងមានន័យការទៅចឹងបាននិយាយមកដល់ចំណុចនេះនៅឃើញដល់ពាក្យរបស់សម្តេចឃោសនន្ទនេះលោកកាលសម័យលោកធ្វើធម្មយាត្រានៅតំបន់ខេត្តបាត់ដំបងស្រុកសំឡូតហើយនឹងចេញពីតំបន់ផ្សេងផ្សេងហ្នឹងវាមានបញ្ហាមីនហើយគឺចេះតែសួរទៅព្រះអង្គមិនខ្លាចមីនទេអីបងណាហើយបានលោកមានធរណិកាថាមីននៅខាងក្រៅមិនគួរខ្លាចទេមីនដែលគួរខ្លាចនោះគឺមីនក្នុងចិត្តបានដល់លោភៈទោសៈមោហៈអញ្ចឹងកន្លែងនេះដូចគ្នាយោងតាមអ្វីដែលព្រះអង្គគ្រូចារតការលោកលើកជាសំណួរមកនេះក៏ជាស្ដាយនៅវិស័យ UN នៅវិស័យកម្ពុជាអង្គការសហប្រជាជាតិក៏គេធ្វើសង្ខយោគទស្សនៈនៃមានរហូត13ចំណុចដែលគេរកឃើញរហូតដល់បានទទួលសំណើពីពុទ្ធសាសនិកនៅក្នុងតំបន់មួយចំនួនដែលរាប់អានពុទ្ធសាសនាបញ្ចូលបនវិស័យកម្ពុជានេះជាបនវិស័យ UN កាលពីថ្ងៃទី15ខែធ្នូឆ្នាំ1999ហ្នឹងថាជាវិស័យ UN ដែលពុទ្ធសាសនិកទូទាំងពិភពលោកត្រូវចូលរួមសក្ការបូជាហើយនឹងសម្រាកក្នុងនោះទី1គឺគេបានចាត់ទុកថាពុទ្ធសាសនានេះជាសាសនាពុទ្ធសិទ្ធមានន័យថាពុទ្ធសាសនិក
មានសិទ្ធិសម្រេចក្នុងការរៀបចំពិធីដោយស្វ័យយ័តគឺដោយខ្លួនឯងផ្ទាល់គ្រប់គ្នាទី2ពុទ្ធសាសនាជាធម្មនិតិឬធម្មភាវៈមានន័យថាពុទ្ធសាសនាមានក្រិតក្រមមានច្បាប់ទម្លាប់ហើយមានយោងនៅក្នុងពុទ្ធកាមួយចំនួនដែលថាធម្មោហៈវេរកតិធម្មចារឹងមានន័យថាបុគ្គលណាគោរពច្បាប់បុគ្គលណាគោរពធម៌ធម៌រមែងរក្សាបុគ្គលនឹងវិញបុគ្គលណាគោរពធម្មជាតិធម្មជាតិនឹងរក្សាបុគ្គលនឹងវិញហើយមានពាក្យជាច្រើនដែលគេលើកឡើងដោយពាក្យថាអបជាបច្ឆេងសុខังលោកេកាលណាបើមនុស្សលោកយើងអត់បៀតបៀនគ្នារមែងទទួលបាននៅសេចក្តីសុខអញ្ចឹងមានន័យថាពុទ្ធសាសនាជាមូលដ្ឋាននៃសន្តិភាពអញ្ចឹងហើយបានគេឲ្យតម្លៃហើយចុងក្រោយដោយព្រះអង្គគ្រូបានលើកឡើងនេះគណៈចង់លើកចំណុចចុងក្រោយនេះគេឃើញថាពុទ្ធសាសនាមានលក្ខណៈពិសេសហៅថាជីវសាស្ត្រលក្ខណៈមានន័យថាមានលក្ខណៈដែលផ្សារភ្ជាប់ជាមួយនឹងធម្មជាតិមានន័យថាជីវិតរបស់ព្រះពុទ្ធអង្គហ្នឹងព្រះអង្គបានផ្សារភ្ជាប់ជាមួយនឹងធម្មជាតិតាំងពីព្រះអង្គប្រសូតមកគឺនៅព្រៃលំពិនីហើយព្រះអង្គចូលបួសក៏នៅតំបន់ភ្នំព្រៃនឹងដែរហើយព្រះអង្គត្រាស់ដឹងក៏នៅក្រោមដើមឈើព្រះអង្គសំដែងធម្មចក្រធម៌ដំបូងហ្នឹងក៏នៅក្នុងព្រៃក្រោមដើមឈើដែររហូតដល់ព្រះអង្គចូលកាន់អនុបាទិសេសៈព្រះនិព្វានក៏នៅក្រោមដើមឈើណាយ៉ាងហើយចំណុចទាំងអស់នេះហើយដែលធ្វើឲ្យយើងមានអារម្មណ៍ថាបើយើងបួសតាមព្រះវាគួរតែមានអារម្មណ៍ចូលរួមដើម្បីរក្សាការពារព្រៃឈើណាចំណុចនេះខ្ញុំណាវិញគាត់ថាមិនតែប្រសងទេគ្នាទាំងអស់គ្នាខ្មែរយើងជាអ្នកកាន់ពុទ្ធសាសនាគ្នាប្រទេសខ្មែរគួរជាប្រទេសដែលឲ្យអភ័យដល់សពសត្វគ្នាបងទាំងការរសាធម្មជាតិដែលជាព្រៃឈើកណាបងគ្រូសត្វព្រៃសត្វព្រៃសត្វកម្រព្រោះហ្នឹងគឺជាការឲ្យអភ័យមួយដល់ល្អហើយស្របទៅតាមព្រះពុទ្ធដីកាដែលព្រះអង្គណែនាំយើងឲ្យមានមេត្តាករុណាកណាដូចសម្ដេចមហាកុសលនោះមាននៅក្នុងចិត្តហ្នឹងគឺមានមេត្តាករុណាប៉ះទុះណាអញ្ចឹងដើម្បីឲ្យអស់មានចេញអស់មានទៅឲ្យបានសុខពិតប្រកបហ្នឹងគឺដោះមានចេញពីចិត្តកណាបងមានក្នុងចិត្តហ្នឹងគឺចិត្តសាហាវចិត្តសម្លាប់ចិត្តបៀតបៀនចិត្តបំផ្លាញនឹងត្រូវដោះលោភៈទោសៈនឹងចេញកំហឹងខឹងក្រោធលោកដុននឹងចេញចឹងកណាបងគ្រូឯងនាំគ្នាការពារធ្វើនៅសេចក្តីល្អសម្រាប់ខ្លួនឯងសម្រាប់ពុទ្ធសាសនាសម្រាប់សង្គមជាតិកណាហើយបើយើងដាក់កាន់ពុទ្ធសាសនាតាមពិតទៅមិនចាំបាច់ដល់រហូតដល់ប្រសងលោកសរសេរបដាសរសេរផ្លាកសុំកុំអោយយកកំបិតយកដាវយកពូថៅយកញញូអីចូលទេព្រោះយើងដឹងថាវត្តគឺជាទីកន្លែងរក្សានូវសេចក្តីល្អគឺកន្លែងដែលយើងអប់រំកាយវាចាចិត្តនឹងឲ្យស្ថិតនៅក្នុងសសមាធិបញ្ញាស្រាប់ហើយយើងចូលទៅវត្តគឺជាកន្លែងដែលផ្ដល់នូវអភ័យដល់សពសត្វកណាបងតាមខ្ញុំក៏ដឹងពីសម័យបុរាណសំបីតែចៅអីរត់ចូលដល់វត្តពលិទ្ធិហ្នឹងអត់ចូលតាមទៅដល់វត្តគឺឈប់សុខចិត្តចាំរហូតឲ្យចောင်းជិះឬក៏រកវិធីណាមួយសហការដើម្បីដោះស្រាយរឿងទាំងអស់ហ្នឹងដោយមិនប្រើកំបិតកំភ្លើងដោយសារគោរពនៅតម្លៃនៃពុទ្ធសាសនាទៅតាមសម័យកាលពីកាលនោះណាកណាបងប្រុសតែសម័យសពថ្ងៃនេះបើសិនបើយើងយកធម៌របស់ព្រះយកមកអនុវត្តពួកយើងនៅកាន់ពុទ្ធសាសនាស្រាប់កណាបងគ្រូក្រាន់តែយកមេត្តាករណាមកឲ្យដាក់ក្នុងខ្លួនឲ្យបានអតិបរមាកណាហើយនោះក៏មានសល់5តោះក៏កណាបងគ្រូគិតថាយើងអាចរសារអភិវឌ្ឍទី1
អប់រំទី2អភិរិយកណាទី3អភិវឌ្ឍនឹងបានដោយល្អកណានឹងគឺជាទស្សនវិស័យរបស់ពុទ្ធសាសនាទាំងស្រុងហើយកណាសំកាត់ព្រះអង្គគ្រូបន្តិចបើសិនយើងធ្វើបានរឿងទាំង3ហ្នឹងទី4គឺអស្ចារ្យព្រោះយើងធ្វើបានហើយវាអស្ចារ្យហើយដល់ចុងក្រោយគឺអបអរសាទរចឹងខ្មែរយើងប្រសងក្តីពុទ្ធបរិស័ទក្តីចូលរួមអបអរសាទរទាំងអស់គ្នានេះគឺជាតម្លៃណាណាតែគ្រូបានបកស្រាយរឿងអភិរិយការអប់រំហើយណានៅចំណុចតទៅការអភិវឌ្ឍការអភិវឌ្ឍនៅទីនេះគឺថាមើលឃើញថាកាលពីសម័យសម្ដេចព្រះរាជជួនណាតវិស័យពុទ្ធសាសនាយើងនិយាយជាទូទៅនិយាយដែលឡែកគឺទុតិយប្រសង្ឃណាត្រូវបានគេគោរពទាំងថ្នាក់ក្នុងស្រុកទាំងនៅក្រៅស្រុកប៉ុន្តែដែលឡែកប្រសង្ឃសប្ដាហ៍ថ្ងៃហ្នឹងមើលឃើញថាមិនសូវមានការទទួលស្គាល់ឬមួយក៏ថាការគោរពដោយប្រសង្ឃពីសម័យសម្ដេចព្រះសិជួនណាទេបញ្ហាដោយសារថាចំណេះដឹងសម័យសង្គមយើងបាត់បង់ទុធានប្រសង្ឃហើយអញ្ចឹងបើតទៅទៅនឹងការអភិវឌ្ឍហ្នឹងតើលោកគ្រូប្រមាណមើលថាយើងត្រូវក្នុងលក្ខខណ្ឌរបស់ប្រសង្ឃគឺលោកមានច្រកណាមួយដើម្បីលើកតម្លៃប្រសង្ឃហើយទី2អភិវឌ្ឍយ៉ាងម៉េចឲ្យការជឿរឿងអបិយជំនឿជឿលើគេហៅថាមង្គលភ្ញាក់ផ្អើលអីចឹងទៅហើយកែប្រែស្រុកយើងឲ្យទៅជាប្រទេសដែលទទួលផលពីពុទ្ធសាសនានឹងទាំងប្រសង្ឃទាំងប្រទេសជាតិយើងទាំងមូលដើម្បីឲ្យអអសាទរលោកគ្រូមានសាសន៍តើលោកគ្រូមើលឃើញថាវាមានកន្លឹះណាខ្លះដោយថាតើបើយើងព្យាបាលជំងឺអញ្ចឹងយើងគូពេទ្យត្រូវរកឃើញថាតើឈឺអីហើយយើងត្រូវដាក់ថ្នាំអីពេលដាក់ថ្នាំហើយតើជាបាត់ផលមកជាតើមានសេចក្តីសុខយ៉ាងម៉េចយើងនិយាយថាអរិយសច្ចៈទាំង4វាមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈហើយនិងមគ្គសច្ចៈទាំងក្នុងអរិយសច្ចៈទាំង4ហ្នឹងទាមទារមកការព្យាបាលពុទ្ធសាសនាទាមទារមកការព្យាបាលសង្គមជាតិយើងតែលោកគ្រូឃើញច្រកណាដើម្បីដោះស្រាយលើបញ្ហាទាំង4ហ្នឹងព្រោះតទៅទៅការអភិវឌ្ឍសំលួផងឲ្យបកចម្លើយផងកណាកាន់តែចូលរួមខ្លីទេសម្រាប់ស្រុកយើងព្រះអង្គគ្រូក៏បានរៀបរាប់ដែរថាឆ្លងកាត់សង្គ្រាមចឹងធនធានប្រសង់យើងក៏បាត់បង់មកច្រើនឆ្នាំដែរហើយទើបតែងើបឡើងវិញក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺឃើញមានបញ្ញវន្តសង្ឃច្រើនដែលលោកបានទទួលការអប់រំទាំងក្នុងស្រុកទាំងក្រៅស្រុកហើយឃើញថាការចូលរួមអប់រំទៅតាមសាលារៀនតាមវត្តអារាមតាមកម្មវិធីផ្សេងផ្សេងវិទ្យុក្តីទូរទស្សន៍ក្តីហ្នឹងក៏ឃើញផុសផុលដែរជាពិសេសតាមអនឡាញអីនេះចឹងកណាគិតថាអត់មានច្រកអីក្រៅពីរឿងអប់រំដែរជាពិសេសគឺចាប់ដើមពីប្រសង់ខ្លួនឯងដែលចង់ឲ្យគេឲ្យតម្លៃយើងយើងតែឲ្យតម្លៃខ្លួនឯងហើយឲ្យតម្លៃខ្លួនឯងតាមរយៈណាគឺប្រឹងរៀន
ឲ្យចេះដឹងទៅហើយមានការគោរពប្រតិបត្តិបានត្រឹមត្រូវចង់មិនចង់គូហោះជាពុទ្ធបរិស័ទហ្នឹងក៏គាត់មើលដែរពោះរាល់ថ្ងៃយើងឃើញតាមកាសែតអីហ្នឹងក៏មានគេចោទថាអ្នកបួសខ្លាំងខ្លាយយកលួចស្បង់ចង្វាមកស្លៀកពាក់ដើររែងគៀសដើរបិណ្ឌបាតធ្វើឲ្យអ្នកដែលអត់មានសទ្ធានឹងរិះគន់តាស់ឌៀលបន្តោសបង្អាប់អីសពគ្រប់ក៏ប៉ុន្តែបើកាលណាប្រសងលោកទទួលការអប់រំបានច្រើនលោកមានឱកាសពង្រីកការផ្សព្វផ្សាយបានច្រើនពុទ្ធបរិស័ទទទួលចំណេះដឹងបានច្រើនគណៈគឺថាធម្មតានៅទីងងឹតកាលណាបើមានពន្លឺតើបន្តិចមានន័យថាបាត់ងងឹតតើបន្តិចតែបើពន្លឺនឹងចូលទៅខ្លាំងងងឹតក៏វាអស់ទៅខ្លាំងដែរបើពន្លឺនឹងវាកាន់តែខ្លាំងមែនទែនអស់ងងឹតហ្មងអញ្ចឹងមានន័យថាសង្គមមួយដែលអាចភ្លឺស្វាងទៅបានវាត្រូវតែមានបញ្ញាទាំងប្រជាពលរដ្ឋទាំងអ្នកបួសនឹងគឺមានចំណេះដឹងអញ្ចឹងធ្វើឲ្យសង្គមយើងទទួលបានភាពល្អប្រសើរឡើងវិញនេះចំណុចនឹងដោយព្រះពុទ្ធិកាលោកទ្រង់ត្រាស់សម្ដែងថាណដ្ឋិបញ្ញាសមាអភិកណាទេគ្មានពន្លឺអ្វីស្មើនឹងពន្លឺបញ្ញាទេកណាបងគ្រូអញ្ចឹងបញ្ញាគឺជាថ្នាំសម្រាប់ការពៀសម្រាប់ព្យាបាលរោគកណាបងអញ្ចឹងដើម្បីបានបញ្ញាគឺផ្ដើមមកពីការអប់រំដូច្នេះការអប់រំគឺជាវិធីមួយណាបងក្នុងគោលការណ៍ទី1ដល់អប់រំហ្នឹងមិនមែនអប់រំភ្លាមចេញលទ្ធផលភ្លាមទេត្រូវការចំណាយទៅលើគ្រូណាត្រូវការសភុណាចង្ហាន់ត្រូវការចង្ហាន់ណាហើយត្រូវការអ្នកចូលបួសណាបើអត់មានអ្នកចូលបួសក៏អត់អាចអប់រំបានដែរអញ្ចឹងបងគ្រូសូត្រណាបងគ្រូអញ្ចឹងការអប់រំហ្នឹងសំខាន់ហើយនៅមួយពុទ្ធជាម្ចាស់ក៏ជួយបន្ថែមគណៈបងគ្រូព្រះពុទ្ធជាម្ចាស់ក្នុងការដែលព្រះអង្គបានត្រាស់ដឹងមកចាប់ពីថ្ងៃព្រះអង្គត្រាស់ដឹងរហូតដល់ថ្ងៃព្រះអង្គបរិនិព្វាន45ព្រះវស្សាណាបំណងធំរបស់លោកដែលលោកត្រាច់ចោលពីកន្លែងមួយទៅកន្លែងមួយដើម្បីទេសនាអប់រំបំបត្តិនៅអវិជ្ជានាំមកនូវបញ្ញាហ្នឹងគឺបង្រៀនព្រះអង្គដែរបង្រៀននឹងមកតែគណថាព្រះអង្គមិនបង្រៀននៅម្ដងពុកមិនមានធ្វើជាគ្រូនៅសាលាមួយតែព្រះអង្គដើរផ្សព្វផ្សាយបានសាវកសាវកហ្នឹងក៏ដើរផ្សព្វផ្សាយបន្តទៀតព្រះពុទ្ធលោកធ្វើមិនមែនព្រោះតែចង់បានតម្លៃចង់បានគេសរសើរទេព្រះពុទ្ធលោកធ្វើដោយចិត្តមេត្តាករុណាពិតប្រាកដអញ្ចឹងសម្រាប់ខ្ញុំណាគិតថាប្រសងគ្រប់ព្រះអង្គអ្វីដែលគួរធ្វើគឺស្រឡាញ់នូវភាពជាអ្នកបួសរបស់ខ្លួនឯងកណាពេលណាដែលស្រឡាញ់ភាពជាអ្នកបួសពិតប្រាកដឲ្យតម្លៃលើកតម្កើងនៅសេចក្តីល្អពិតប្រាកដនៅក្នុងចិត្តសេចក្តីល្អហ្នឹងគឺផ្ដល់ប្រយោជន៍ឲ្យខ្លួនឯងដោយខ្លួនឯងផ្ដល់ប្រយោជន៍ឲ្យសង្គមដោយខ្លួនឯងព្រោះយើងធ្វើគឺដោយក្តីស្រឡាញ់សង្គមដោយសេចក្តីស្រឡាញ់ប្រទេសជាតិដោយសេចក្តីស្រឡាញ់ពុទ្ធសាសនានិយាយឲ្យរួមគឺស្រឡាញ់នៅគុណធម៌ការអប់រំរបស់ពុទ្ធសាសនាតែម្ដងព្រោះពុទ្ធសាសនាមានលក្ខណៈល្អជាសកលដោយតែលោកគ្រូច័ន្ទសុជនលោកមានធរណិកាអញ្ចឹងថាអង្គការសហប្រជាជាតិទទួលយកពុទ្ធសាសនាជាសាសនាមួយអប់រំនាំមកនូវសន្តិភាពគឺសាសនាអហិង្សាបានន័យថាបង្រៀនមនុស្សកុំឲ្យប្រើហិង្សាហើយដែលពិភពលោកសព្វថ្ងៃនេះគឺត្រូវការធម៌នឹងចាំបាច់ជាងអ្វីអ្វីទាំងអស់ក្នុងកាលៈទេសៈដែលពិភពលោកមានសង្គ្រាមមានជំងឺសពគ្រប់បែបយ៉ាងរស់នៅដោយភិតភ័យរស់នៅដោយច្រណែនឈ្នះនេះគ្នាកាត់ចាក់គ្នាដណ្ដើមគ្នារស់
កណាប់គឺពេលហ្នឹងគេជាពេលដែលត្រូវការពុទ្ធសាសនាតែអកុសលតែម្យ៉ាងគាត់គឺទាំងព្រះសង្ឃនិងពុទ្ធបរិស័ទមិនបានទទួលនៅការអប់រំពុទ្ធសាសនាហ្នឹងឲ្យដល់ឬក៏ជាជំរូដែលធ្វើឲ្យយើងមិនបានទាញយកនៅទស្សនៈឬក៏ការអប់រំរបស់ព្រះពុទ្ធហ្នឹងយកមកប្រើព្យាបាលជំងឺសង្គមឬក៏ព្យាបាលជំងឺជីវិតរបស់យើងសូម្បីតែយើងខ្លួនឯងហ្នឹងក៏នៅមានជំងឺដែរកណ្ដាលហើយយើងជាអ្នកបួសទៅទៀតតែពេលខ្លះយើងមិនបានយកធម៌ហ្នឹងមកថាថ្នាំមានហើយតែយើងមិនដឹងថាហ្នឹងជាថ្នាំអញ្ចឹងយើងអត់បានយកថ្នាំហ្នឹងមកលេខអញ្ចឹងយើងអត់ជាហើយយើងដូចនិយាយច្រើនពេកដែរយូរទៅយកតែចាំមកថែមតែដូចអស់ហើយបងគ្រូហ្នឹងហើយអញ្ចឹងកណ្ដាលសុំបន្ថែមបន្តិចថាកលការទាំង3នេះដែលគ្រូចន្ទសុជនលោកបានលើកមកដើម្បីដឹកនាំវត្តអារាមវត្តខ្ចាស់ហើយនឹងវត្តធម្មលង្ការធម្មលង្ការនៅភ្នំព្រះនៅខេត្តទៀនមានជ័យអ្វីដែលត្រូវការគឺទី1ឆន្ទៈរបស់លោកមានហើយទី2ត្រូវញាតិញោមពុទ្ធបរិស័ទប្រសង់គ្រប់ព្រះអង្គដែលគង់នៅទីនោះគឺមានឆន្ទៈរៀនហើយឃើញមានសាមណេរមួយចំនួនហ្នឹងក៏ទេសនាយ៉ាងពិរោះហើយគួរឲ្យចូលចិត្តភាសារបស់ញាតិញោមថា cute ទៅលោកនៅពេញទូចតែលោកចេះទេសនាខំរៀនខំអីចឹងគួរឲ្យមានសទ្ធាជ្រះថ្លាប៉ុន្តែដើម្បីត្រួតត្រងនៅការអប់រំការសិក្សារបស់លោកបានទៅមុខគឺត្រូវការការឧបត្ថម្ភណាកណ្ដាលព្រោះការរស់នៅបើអត់មានចង្ហាន់ឆាន់អត់មានកន្លែងគង់នៅក៏មិនដឹងរៀនយ៉ាងម៉េចក៏ដែរហើយយើងមិនអាចទៅសិក្សាអ្វីក្រៅពីសាលារៀនរៀនដោយមានគ្រូហើយរៀនដោយយកចិត្តទុកដាក់ដោយខ្លួនឯងបានអញ្ចឹងគឺត្រូវការសភុត្រូវការចង្ហាន់ឆាន់ត្រូវការការឧបត្ថម្ភគ្រប់បែបយ៉ាងអស្ចារ្យនេះក្នុងនាមតំណាងឲ្យវត្តពុទ្ធរង្សីទាំងនៅភីឡាក្តីញូជេស៊ីក្តីសូមញាតិញោមពុទ្ធបរិស័ទដែលបានឃើញបានដឹងបានឮថាគ្រូចន្ទសុជនលោកមកដល់វត្តពុទ្ធរង្សីហើយបើញាតិញោមអាចជើញមកបានព្រោះឬក៏ជួបលោកនៅកន្លែងណាវត្តណារដ្ឋណាក៏ដោយគេនលោកតាមសទ្ធាគឺលោកយកទៅនោះគឺដើម្បីទី1ពង្រឹងផ្នែកសិក្សារៀនសូត្ររបស់សង្ឃបងគ្រូអញ្ចឹងសិក្សារៀនសូត្រទេគឺការប្រតិបត្តិរបស់ព្រះសង្ឃបរិយត្តិធម៌និងបដិបត្តិធម៌ហើយនឹងការកសាងនឹងការអភិរក្សនៅប្រពៃណីវប្បធម៌ពុទ្ធសាសនាក៏ដូចជាចូលរួមពុទ្ធសាសនាចូលរួមក្នុងសង្គមជាតិផ្សារភ្ជាប់ជាមួយគ្នាពុទ្ធសាសនានិងខ្មែរយើងដូចសរសៃឈាមតែមួយគណៈបងគាត់និយាយថាបុណ្យចូលឆ្នាំបុណ្យចូលឆ្នាំបើបាត់ពិធីខ្លះមិនពេញលិញជាបុណ្យចូលឆ្នាំទេដូចជាពិធីទទួលទេវតាស្រង់ទឹកព្រះយកចង្ហាន់មកប្រគេនប្រសង់ដាបាំងស្គលឫទ្ធបុណ្យអីក្នុងពិធីបុណ្យចូលឆ្នាំបើបាត់ខ្លះខ្លះហ្នឹងមិនពេញលិញជាបុណ្យចូលឆ្នាំទេហើយបុណ្យទានផ្សេងផ្សេងទៀតដូចនេះសាសនពិធីហ្នឹងវាផ្សារភ្ជាប់ជាសាច់ឈាមតែមួយនៅក្នុងប្រពៃណីទំនៀមទម្លាប់របស់ជាតិយើងជួយវត្តអារាមស្មើនឹងជួយជាតិដោយពាក្យខ្មែរយើងមួយថាវប្បធម៌រលំជាតិរលាយវប្បធម៌ពុណ្ណរាជាតិកាន់តការតែនៅពេលខ្លះថាសាសនារលំជាតិរលាយសាសនាពុណ្ណរាជាតិកាន់តការសម័យខ្លះដូចជាសម័យបារាំងអសរខ្មែរយើងយើងអាចសេកកកកោងោចឬក៏ពាក្យពេចន៍ច្បាប់ទម្លាប់ការរស់ស៊ីអីសេមានលិខិតស្នាមកិច្ចកុងត្រាអីគឺប្រាសរខ្មែរបានហ្នឹងគឺដោយសារការតស៊ូរបស់ព្រះសង្ឃវិរៈសមណៈដូចជាសម្ដេចជួនណាតជា
បីដាអសសាសជាគំរូហើយសម្រាប់ខ្ញុំមកករណធម្មភាពក្នុងសម័យនេះបងចន្ទសុជនក៏ជាគំរូមួយដែរលោកបានអប់រំលះបងហើយឧបសគ្គច្រើនដូចដែលលោករៃរ៉ាំមកតាំងពីកន្លាប់ឡានណាបាក់ជើងហើយមិនរីរែកអញ្ចឹងកណាមិនរីរែកខំថយនៅការតស៊ូព្យាយាមនៅតដើទៅមុខនឹងពិបាករងព្រោះយល់ថាជួបឧបសគ្គហើយនៅពុះពៀទៅទៀតអានឹងគឺជាឆន្ទៈដ៏ធំហ្នឹងកណាបងគ្រូអញ្ចឹងមិនងាយបានជួបប្រសងដែលលោកមានឆន្ទៈយ៉ាងហ្នឹងទេព្រោះអញ្ចឹងគួរតែថែរក្សាលោកបានណាអរគុណពីមួយតែរក្សាលោកអប់រំប្រសងពីមកក្រោយកណាបងគ្រូខំជួយលោកកណាយើងមានខាងមនុស្សម្នាក់អាចជួយច្រើនអ្នកណាអញ្ចឹងសូមអរគុណចំពោះវត្តមាននៅក្នុងឱកាសនេះហើយសូមគេពោប្រសិទ្ធភាពល្អហើយឆន្ទៈដ៏មោះមុតនឹងឲ្យបានសម្រេចដោយបំណងរបស់គណៈអរគុណបងគ្រូណាហើយក៏ដូចជាអរគុណចំនួនលោកអរគុណតបាញាតញោមពុទ្ធបរិស័ទអរគុណជាមុនដែលពីមុនមកបានជួយលោកខ្លះហើយក៏ដូចជាញោមបង Jennifer Lim ក្រុមរបស់ទឹកលោកសខុងជាដើមតែងតែបងសរិមុនីតែងតែទៅធ្វើចហាន់កណ្ដាលណាបងគ្រូឬក៏ផ្ញើបច្ច័យទៅតិចតួចដូចស្ដាំងអីក៏ដោយគឺមានតម្លៃមិនអាចកាត់ថ្លៃបានទេអញ្ចឹងក្នុងឱកាសនេះសូមអរគុណចំនួនលោកហើយក៏ដូចជាសូមជើញមកជួបលោកម្ដងទៀតលោកមកដល់កន្លែងយើងតើណាអរគុណចាំសូមនិមន្តចុងក្រោយណាជាចុងក្រោយនេះខ្ញុំកណ្ដាលធម៌ភាពសូមថ្លែងនូវអរគុណព្រះអង្គគ្រូព្រះអង្គគ្រូឆាតការព្រះអង្គគ្រូសោតស្ដាំឆ្វេងនិងព្រះអង្គគ្រូឆាតការស្ដីទីហើយនិងប្រធារានុធារៈគ្រប់ព្រះអង្គក្នុងវត្តពុទ្ធរង្សីញូជាស៊ីក្ដីនៅហ្វីឡានេះក្ដីហើយនិងចម្រើនពរដល់ញាតិញោមថ្លែងនូវអរគុណទាំងញាតិញោមបានជើញចូលរួមពីមុនហើយនិងបន្តចូលរួមតទៅទៀតខ្ញុំកណ្ដាលអាត្មាភាពពិតជាមានសេចក្ដីជ្រះថ្លាសោមនស្សរីករាយចំពោះទឹកប្រទេសនិងទឹកចិត្តដ៏ធំធេងដែលមិនអាចកាត់ថ្លៃបានហើយសង្ឃឹមថាអ្វីដែលលោកស្រីជាពិសេសព្រះអង្គគ្រូគ្រប់ព្រះអង្គបានប្រឹងប្រែងចូលរួមនេះគឺដើម្បីជាតិសាសរបស់យើងដើម្បីធនធានរបស់យើងនៅឯប្រទេសកម្ពុជាសង្ឃឹមថាអ្វីដែលជាកិច្ចខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នានឹងបានជាផ្លែផ្កាសម្រាប់ជាតិរបស់យើងសម្រាប់ពុទ្ធសាសនារបស់យើងហើយខ្ញុំកណ្ដាលសូមប្រគេនពរសូមព្រះអង្គគ្រូនិងញាតិញោមទាំងអស់ជួបតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយណាសូមអរព្រគុណនិងសូមអរគុណ